សុំទុំណាបងប្រចាំវាស្មួនភ្លេចខ្លួនថាជាអ្នកណាសុំទុំណាកាយវិការធ្វើឲ្យជីវិតឈ្លោះគ្នាមិនទេបងបងមិនបានតឹងចិត្តបងបងអាចចេតនាណាបងមិនដកខ្លួនឲ្យឆ្ងាយមិនឲ្យមានមេលំបាកប្រាប់ពីមួយលានសុំទុំក៏នៅតែខំគ្មានជុំរឹងទេក្រៅពីចាចេញពី